ដើម្បីអាចមានសិទ្ធិជាម្ចាស់ដីឬផ្ទះបានប្រជាពលរដ្ឋត្រូវតែមានប្លង់កម្មសិទ្ធិសម្រាប់បញ្ជាក់ថាផ្ទះឬដីនេះជាកម្មសិទ្ធិផ្ទាល់ខ្លួនព្រះរាជាណាចក្រកម្ពុជាចាប់ផ្ដើមចុះបញ្ជីដីធ្លីតាំងពីឆ្នាំ1989មកចំពោះលទ្ធផលនៃការចុះបញ្ជីដីជាលើកដំបូងឯកឧត្តមសិវណ្ណារដ្ឋលេខាធិការក្រសួងរៀបចំដែននគររូបនីយកម្មសំណង់ឲ្យដឹងថាយើងបានចេញឲ្យអ្នកកាន់កាប់ដីនៅបានដែលមានគម្រូរហូត14ដែលមានបានមានគម្រូបានរហូត14បាននេះគឺចេញដំបូងគេបំផុតបាននេះគឺឆ្នាំ89យើងចេញបាននឹងឲ្យហើយវិជាបរដ្ឋបានទេសនាមឬក៏ឲ្យឈ្មោះបាននឹងថាជាបានស្លាប់មន់បន្ទាប់ពីបាននឹងមកយើងបានចេញបានបន្តទៀតគេហៅថាបានសម្គាល់សិទ្ធិអានេះឈ្មោះខុសនេះតិចតួចបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុហើយបានទី3គឺបានដែលជាបានកម្មសិទ្ធិប៉ុន្តែវាជាកម្មសិទ្ធិលើលំនៅឋានឬក៏ផ្ទះនៅក្រុងភ្នំពេញអញ្ចឹងអាហ្នឹងវាមានសិទ្ធិទៅលើតែលំនៅឋានឬក៏អាគារឬក៏ផ្ទះគម្រោងទី4នេះគឺគេហៅថាបានសម្គាល់ម្ចាស់អចលនវត្ថុវាជាបានកម្មសិទ្ធិប៉ុន្តែជាកម្មសិទ្ធិលើដីនេះជាបានផ្លូវការគេថាយើងមាន4គម្រោងហ្នឹងប៉ុន្តែកម្រិតតម្លៃរបស់វាខុសគ្នា2គឺមួយគេហៅថាកម្មសិទ្ធិមួយហៅថាកាន់កាប់ទីដើមដីនេះមានប្លង់ដែរប៉ុន្តែដល់មកសម័យយើងពីបាយវាពោតមកទី79មកដល់សពថ្ងៃអត់តាមមានប្លង់ទេបាទនៅឡើយទេអត់តាមមានប្លង់ទេតាមផ្ទះមួយមួយតាមមានទេបាទហើយលើតែគេថាឲ្យធ្វើនោះវាថ្លៃពេកយើងមានលុយដាក់ទៅធ្វើការចុះបញ្ជីដីធ្លីដើម្បីធ្វើបានកម្មសិទ្ធិមានសារៈសំខាន់ណាស់ចំពោះប្រជាពលរដ្ឋគ្រប់រូបព្រោះថានៅពេលដែលធ្វើការចុះបញ្ជីដីប្រជាពលរដ្ឋគ្រប់រូបនឹងទទួលបានប្លង់កម្មសិទ្ធិដីធ្លីដោយស្របច្បាប់និងត្រឹមត្រូវប៉ុន្តែមានប្រជាពលរដ្ឋមួយចំនួនមានការយល់ច្រឡំប្លង់កម្មសិទ្ធិដីធ្លីនេះពីមុនមកបងប្អូនប្រជាពលរដ្ឋយើងលោកច្រើនយល់ច្រឡំថាពាក្យសុំកាន់កាប់និងប្រើប្រាស់ដីធ្លីដែលមានចុះហត្ថលេខាដោយភូមិនិងឃុំនឹងគាត់គិតថានឹងហើយជាប្លង់បាទតែតាមការពិតវាគ្រាន់តែជាឯកសាររណបមួយសម្រាប់ទៅដល់ការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធឯកសារទាំងអស់នេះអាចធ្វើឲ្យគាត់ងាយស្រួលមានភាពជាក់លាក់ក្នុងការចុះបញ្ជីតែប៉ុណ្ណឹងក៏ប៉ុន្តែកុំឲ្យគាត់ច្រឡំថានឹងជាប្លង់បាទគាត់កាលណាគាត់ច្រឡំថានឹងជាប្លង់គាត់ចេះគិតថាអាគេចុះបញ្ជីនឹងមិនមានសារៈសំខាន់ទេពីព្រោះគាត់មានប័ណ្ណនឹងហើយគាត់គិតថាជាប្លង់នោះណាបាទតាមពិតទៅបានសម្គាល់ម្ចាស់អចលនវត្ថុដែលចេញដោយសុយោដីនោះហើយគេដែលយើងហៅថាប្លង់រឹងហ្នឹង Finmap ជាក្រុមហ៊ុនមួយដែលបានថតរូបភាពពីលើអាកាសដើម្បីបំរើឲ្យការងារធ្វើផែនទីប្រទេសកម្ពុជាតាំងពីចំនួនមុនអន្តរដំណាក់កាលដំបូងដើម្បីឈានទៅដល់ការអាចធ្វើប្លង់ជូនប្រជាពលរដ្ឋត្រូវមានការថតរូបភាពពីលើអាកាសដើម្បីផ្ទៀងផ្ទាត់ទៅនឹងក្បាលដីក្រុមហ៊ុនយើងខ្ញុំនឹងបានដំណើរការពីឆ្នាំ99នឹងមកស្របច្បាប់ហើយបានទទួលគម្រោងហើយនឹងដេញថ្លៃគម្រោងច្រើនជាបន្តបន្តមកដែរបាទ Digital Map គឺជាផែនទី1ជា electronic បានន័យថាយើងអាច display វានៅក្នុង computer យើងអាចពង្រីកពង្រួមបានស្រួលជាងផែនទីដែលនៅលើក្រដាសគឺភាពខុសគ្នាយ៉ាងនេះឯងហើយ Digital Map យើងអាចងាយស្រួលនឹង update បានន័យថាយើងកែឬបន្ថែមអីលឿនតទៅទៀតតើការប្រើប្រាស់ Digital Map ត្រូវមានឧបករណ៍អ្វីខ្លះក្នុងការធ្វើ Digital Map ឬក៏វាស់វែងផែនទីឬក៏ស្ថានភាពដីយើងមានឧបករណ៍ជាច្រើនទៅតាមស្ថានហើយនឹងបែបបទបច្ចេកទេសរបស់ការវាស់វែងនឹងជាទូទៅបើយើងវាស់ coordinate មានន័យថា coordinate យើងប្រើម៉ាស៊ីន GPS ហើយនៅក្នុង coordinate នឹងវាមាន system វាច្រើនទៀតហើយឧបករណ៍វាស់រយៈកម្ពស់របស់ស្ថានភាពដីគឺយើងប្រើ digital leveling machine បានថាឧបករណ៍វាស់ចំណុចកពស់របស់ស្ថានភាពដីបាទហើយឧបករណ៍មួយទៀតគឺ total station បានន័យថាយើងវាស់ coordinate ដែរប៉ុន្តែយើងប្រើ base ឬក៏មាន coordinate ដែលយើងសន្មតឬក៏យក coordinate របស់ GPS ដែលយើងបានធ្វើពងមកវា control point ហ្នឹងយកទៅប្រើប្រាស់បាទការចុះបញ្ជីដីធ្លីនៅកម្ពុជាឯកឧត្តមសិវណ្ណារដ្ឋលេខាធិការក្រសួងរៀបចំដែននគររូបនីយកម្មសំណង់បានអដងពីនីតិវិធីនៃការចុះបញ្ជីដីធ្លីផងដែរបច្ចុប្បន្ននេះយើងអនុវត្តនីតិវិធីចុះបញ្ជីដីលើកដំបូងរហូតដល់3នីតិវិធី
មួយនីតិវិធីចុះបញ្ជីដីដែលមានលក្ខណៈជាប្រព័ន្ធទី2គឺគេហៅថានីតិវិធីនៃការចុះបញ្ជីដីមានលក្ខណៈជាប្រព័ន្ធអានេះគឺជានីតិវិធីថ្មីទំនើបដែលយើងចាក់អនុវត្តហើយនីតិវិធីទី3គឺនីតិវិធីនៃការចុះបញ្ជីដីបំពេញបន្ថែមបំពេញបន្ថែមនេះគឺក្នុងន័យថានៅពេលដែលយើងអនុវត្តចុះបញ្ជីតាមនីតិវិធីទាំងពីរខាងមុននេះហើយនៅមានប្រជាពលរដ្ឋមួយចំនួនអាចបានចូលរួមអវត្តមានដោយគាត់រវល់ចេញទៅក្រៅគាត់មិនបានឡើងឬក៏មូលហេតុធុរៈអីផ្សេងផ្សេងអញ្ចឹងគឺថាគាត់អាចមានសិទ្ធិមកស្នើសុំចុះបញ្ជីដីក្រោយគេអាហ្នឹងគឺថាយើងអនុវត្តនីតិវិធីចុះបញ្ជីបំពេញបន្ថែមនេះឯងការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធវាជាកត្តាមួយយ៉ាងសំខាន់សម្រាប់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងដោយសារយើងមានបញ្ហាទំនាស់ច្រើនមូលហេតុដោយសារទីតាំងដណ្ដើមដីគ្នាតាដោយសំអាងទៅលើឯកសារផ្សេងផ្សេងនានារៀងរៀងខ្លួនទៅហើយការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធនេះគឺជាយន្តការមួយដែលអាចកាត់បន្ថយរាល់ទំនាស់ដែលកើតមានឡើងនៅក្នុងតំបន់វិជ្ជាជារួមពេលដែលប្រជាពលរដ្ឋគ្រប់រូបដឹងពីអត្ថប្រយោជន៍នៃប្លង់កម្មសិទ្ធិហើយនាំគ្នាទៅធ្វើប្លង់កម្មសិទ្ធិនោះគឺពិតជាមានសារៈសំខាន់មានប្លង់កម្មសិទ្ធិផ្ទាល់ខ្លួនគឺអាចធានាបានលើសិទ្ធិគ្រប់យ៉ាងដែលខ្លួនជាម្ចាស់ផ្ទះឬម្ចាស់ដីដែលមិនអាចឲ្យជនណាម្នាក់មកកេងបន្លំយកដីឬផ្ទះរបស់យើងបានឡើយនៅក្នុងបញ្ជាការអំបញ្ញមិញនេះយើងឃើញថាបញ្ជីដីធ្លីមានច្រើនមានតាំងពីបានផងមានតាំងតែវិញ្ញាបនបត្រផងក៏ប៉ុន្តែអត្ថន័យនេះមានតែពីរទេគឺមួយបានកាន់កាប់និងមួយទៀតបានកម្មសិទ្ធិដូច្នេះយើងខ្ញុំសូមអញ្ជើញលោកជួយពន្យល់បន្តិចថាតើបានកាន់កាប់និងបានកម្មសិទ្ធិនឹងមានភាពខុសគ្នាយ៉ាងដូចម្ដេចទៅនៅក្នុងប្រជាណាចក្រកម្ពុជាយើងសពថ្ងៃនេះគឺថាមានច្បាប់ភូមិបានមួយជាគោលដើម្បីអនុវត្តទៅលើការចុះបញ្ជីដីធ្លីនេះគឺថានៅក្នុងច្បាប់ភូមិបាលយើងក៏មានចែងអំពីបានវិញ្ញាបនបត្រអំពីសម្គាល់ម្ចាស់អចលនវត្ថុហើយនៅមួយទៀតគេហៅថាសិទ្ធិពុគ្គដែលសិទ្ធិពុគ្គនេះបានបញ្ជាក់អំពីវិញ្ញាបនបត្រកាន់កាប់នឹងហើយដែលសិទ្ធិពុគ្គហ្នឹងដែលអាចមានលទ្ធកម្មទៅធ្វើបានកម្មសិទ្ធិយើងហៅថាវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនទ្រព្យនេះបានទាំងពីរហ្នឹងគឺមានតម្លៃស្មើគ្នាឬមួយក៏យ៉ាងណាបាទបើយើងមើលក្នុងទិដ្ឋភាពច្បាប់ភូមិបាលគឺច្បាប់ភូមិបាលបានការពារទាំងសិទ្ធិភោគៈទាំងកម្មសិទ្ធិករអញ្ចឹងបានន័យថាបានពីរហ្នឹងគឺមានតម្លៃស្មើគ្នាតាមឯកសារការស្រាវជ្រាវរបស់ EWMI ដែលយើងហៅថាវិទ្យាស្ថានមជ្ឈមបុពាគឺខុសគ្នាត្រង់ថាកម្មសិទ្ធិករអាចឈប់កាន់កាប់បានប៉ុន្តែសិទ្ធិភោគៈបើសិនជាយើងបោះបង់ចោលនៃការកាន់កាប់អាចឆ្លោះសិទ្ធិនៃការកាន់កាប់នឹងដូច្នេះដើម្បីឲ្យប្រជាពលរដ្ឋបានទទួលប្លង់កម្មសិទ្ធិនឹងតើប្រជាពលរដ្ឋត្រូវមានលក្ខខណ្ឌអ្វីខ្លះទៅបាទដើម្បីទទួលបានប្លង់ដែលយើងហៅថាប្លង់កម្មសិទ្ធិនៅពេលនេះគឺថាចង់និយាយអំពីលក្ខណៈការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធអញ្ចឹងនៅពេលដែលប្រជាពលរដ្ឋដែលកាលពីមុនកាលពីតាំងពីឆ្នាំ1989ដែលគាត់បានសម្គាល់សិទ្ធិកាន់កាប់នឹងហើយគាត់ទៅដល់ពេលដែលគេចុះបញ្ជីជាលក្ខណៈប្រព័ន្ធមកដល់កំណត់ដល់កន្លែងរស់កើគាត់នឹងជាលក្ខណៈវិនិច្ឆ័យហើយគឺគាត់ត្រូវតែទៅចូលរួមដើម្បីបដូរបានដែលគាត់កាន់កាប់នឹងមកជាវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុគឺគាត់ត្រូវតែដូរចា៎ក៏ប៉ុន្តែនៅក្នុងប័ណ្ណយកការយើងឃើញថាប្រទេសកម្ពុជាយើងបានធ្វើការចុះបញ្ជីដីធ្លីតាំងពីឆ្នាំ1989ចាតាំងពីពេលនោះរហូតដល់ការចុះបញ្ជីបច្ចុប្បន្ននេះតើដូចគ្នាដែរទេបើយើងមើលទិដ្ឋភាពបច្ចេកទេសនៃការចុះបញ្ជីដីធ្លីវាមិនមានលក្ខណៈខុសគ្នាអីច្រើនទេបើសិនជាយើងសិក្សាប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺថាការចុះបញ្ជីដែលមានលក្ខណៈជាប្រព័ន្ធនេះគឺបានកំណត់និយមនកម្មវាច្បាស់លាស់ដោយសារប្រើឧបករណ៍បច្ចេកទេសទំនើបដើម្បីចុចជា GPS coordinate APC របស់គាត់នឹងកុំឲ្យវាដើរទៀតគោលនឹងកាលណាចុះជាលក្ខណៈប្រព័ន្ធហើយបានន័យថានិយមកម្មវាលែងដើរចា៎ជាឆេបចំពោះប្រជាពលរដ្ឋដែលចុះតាំងពីជំនាន់89ហ្នឹងតើគាត់គួរតែចូលរួមចុះបញ្ជីជាលក្ខណៈប្រព័ន្ធនៅពេលបច្ចុប្បន្នទៀតដែរឬទេ
គាត់ត្រូវតែចុះចូលរួមចុះបញ្ជីជាមួយរដ្ឋដែលបានកំណត់តំបន់វិនិច្ឆ័យថាចុះជាលក្ខណៈប្រព័ន្ធហើយចា៎បាទគាត់ត្រូវតែដូចគាត់ត្រូវចំណាយប្រាក់មួយសារទៀតឬមួយក៏យ៉ាងណាដែរតំពិតការចុះបញ្ជីដែលលក្ខណៈជាប្រព័ន្ធនេះมันមានការចំណាយសេវាអីច្រើនទេគឺយើងហៅថាសហួយសេវាសុរិយោដីដែលមាននៅក្នុងអនុក្រឹត្យហ្នឹងគឺថាមានតម្លៃថោកទេនៅក្នុងទីក្រុងភ្នំពេញយើងគឺថាមានតម្លៃតែ100រៀលក្នុងដីមួយម៉ែត្រការ៉េចាសហួយសុរិយោដីចានេះការចុះបញ្ជីជាលក្ខណៈប្រព័ន្ធប្រសិនបើនៅពេលដែលគេចុះបញ្ជីជាលក្ខណៈប្រព័ន្ធវាជាបរិបទយើងអវត្តមានអញ្ចឹងគាត់ទៅតែចុះបញ្ជីតែឯងតើគាត់ត្រូវបង់ប្រាក់ថ្លៃជាងការចុះបញ្ជីជាលក្ខណៈប្រព័ន្ធឬយ៉ាងណានេះគឺថានៅពេលដែលលក្ខណៈប្រព័ន្ធគាត់បានទៅផុតហើយគឺថាគាត់ត្រូវចុះបញ្ជីដីធ្លីរបស់គាត់លក្ខណៈបំពេញបន្ថែមហ្នឹងវាមានលក្ខណៈដូចទៅនឹងការចុះបញ្ជីដាច់ដោយដុំដែរគឺអញ្ចឹងគឺគាត់មកសេវាមានសេវាសហួយសុយោដីហ្នឹងរៀងថ្លៃបន្តិចជាមួយនឹងលក្ខណៈប្រព័ន្ធប៉ុន្តែមិនថ្លៃប៉ុន្មានទេបាទនៅក្នុងអនុក្រឹត្យគាត់បានកំណត់ថាក្រុងភ្នំពេញក្រុងព្រះសីហនុហើយនិងខេត្តកណ្ដាលខេត្តសៀមរាបឯហ្នឹងគឺថាទីជនបទក្រៅក្រុងគាត់បង់50,000រៀលហើយទីក្រុងហើយនិងទីរួមខេត្តគាត់បង់350,000រៀលចាມັນគិតពីទំហំដីទេມັນគិតពីទំហំដីទេបាទនេះចាទន្ទឹមនឹងនេះដែរយើងឃើញថាសប្ដាហ៍មានប្រជាពលរដ្ឋយើងមួយចំនួនគាត់មិនចង់ធ្វើប្លង់រឹងទេគាត់ថាធ្វើប្លង់រឹងទៅពិបាកលក់ហើយម្យ៉ាងទៀតត្រូវបង់ពន្ធជូនរដ្ឋផងតែលោកគិតយ៉ាងណាដែរចំពោះបញ្ហានេះបាទបើសិនជានេះគឺជាគំនិតរបស់អ្នករកស៊ីទិញលក់ដីជាដូចជាប្រហែលជាអាចទៅជាក្រុមហ៊ុនគេហៅថាក្រុមហ៊ុនលក់ដូរអចលនៈទ្រព្យឯហ្នឹងមានការលំបាកក្នុងការកាត់ឈ្មោះមែនប៉ុន្តែសហួយសួយយោដីដែលប្រជាពលរដ្ឋដែលរត់យើងប្រើហ្នឹងគឺមានតម្លៃថោកទេហើយការទិញលក់អចលនៈទ្រព្យត្រូវតែឆ្លងកាត់សួយយោដីត្រូវតែទៅចុះបញ្ជីនៅសួយយោដីតាមមាត្រា69នៃច្បាប់ភូមិបាលឆ្នាំ2001ចា៎ហើយជាបន្តទៅទៀតនេះខ្ញុំសូមអញ្ជើញទូរទស្សនិកជននិងលោកតាមដានទស្សនាបទយកការរបស់យើងជាបន្តទៀតដែលតាក់ទងទៅនឹងការទិញលក់អចលនៈទ្រព្យ